យ័ន្តទាំងពីរនេះលោកគ្រូចាដើម្បីការងារមួយគឺបានលៀបសការៈមកដោយសារយ័ន្តនេះដើម្បីយកមកទុកធ្វើមនុស្សធម៌ជួយដល់ជនក្រីក្រចាស់ទូលគុណពិសេសគឺជួយដល់សិស្សសាលាដែលខ្វះខាតសិស្សក្មេងៗទុយទុយខ្វះសម្ភារៈសិក្សាអីជាដើមណានឹងឬក៏ទុកប្រើផ្សេងផ្សេងនៅក្នុងការងារមនុស្សធម៌មិនមែនចាចែកមនុស្សធម៌ទេណាយ៉ាងហើយបណ្ដៃថាអ្នកដែលគេមានលុយគេរស់ស៊ីមានទ្រព្យមានអីគេចង់បង្កើនអានុភាពលក់ដូរការពារបុកលបអីឲ្យប្រសើរនោះយ័ន្ត2នេះគឺមានគុណសម្បត្តិមួយការពារណាការពារមួយទៀតគឺខាងមហានិយមនេះស្ដេចយ័ន្តមហានិយមជាទេពនាមទាំងពីរអង្គហើយនឹងយ័ន្តសម្ដេចព្រះគ្រូយ័ន្តស្ដេចសិលហើយនឹងយ័ន្តនេះមហាលៀបយ័ន្តកលេកញញឹមសារកាញីឈ្មោលគុណពុទ្ធធម៌មហាបជុំធិធរិទ្ធីបាំងបិទ្ធទាំងអស់នេះការពារសត្រូវគ្រប់ទិសទីនេះឯងណាគឺដើម្បីបិទទាំងសងខាងបិទខាងស្ដាំបិទខាងឆ្វេងណាដៃស្ដាំការពារដៃឆ្វេងទទួលលៀបណាចូលមកណា